เราจะกองกลับมาเฮ้ยบ้าไปพระมิ่งเอ้ยกําเถอะบ้ากําเถอะบ้าโอ้ยเต้มิ่งมึงมิ่งหนังเต้มึงเนาะมีโอ้ยชอบใจนะยิงมิ่งอะไรอย่าตะลอยอย่าตะบะไงนะอัดมิ่งบ้าคลั่งอ๋อน้องบ้าคลั่งบ้ารูปโรปรึกว่างี้โรงี้ควาปรึกว่าแต่ไปคลาคืออาจมีนกอหูมีนไอ้เดิมยังเต้าผู้ยมมีนอ่ะต่อสู้หลวงบานมาเมินปีเมินใบติงกอติงหกติงไอโยมหกบ้าบ้าบ้าเมย์ย้อนเมย์เมย์จานเมย์จานเมย์นี่แข็งที่เมย์เมย์ซัวเมย์เมย์จานแมนมาบ้านนั่งยมมีนกาจังตัวเม่งติ้งมาเม่งเมียบสู้มาอมติ้งทอดมามาติ้งมั้งยังลองสู้เม่งเป็นบ้านทอดนะเมียทอดสิผู้ชายผู้ชายเอายมมานอนเมียโอ้นี่ไม่ชูบท่านกดเอายมมาโยนไหนเชื่อกดเอายมมาโยนเลยเอ้ยไม่มาโยนเลยគាត់យុំមិញគាត់ទៅក្រៅមួយខ្ញុំទៅគាត់ថាឲ្យមកយកលុយពីមីយកមកអូនទៅដេកយុំគាត់យកខ្ញុំទៅដេកខ្ញុំមិនចោលមកផ្លែត100អឺឥឡូវគាត់អត់មកយកពីមីសានអញ្ចឹងណាឯងយកមិនដឹងទៅហ៎គាត់ថាបើសិនជាគិតលុយខ្មែរ40,000 7,000 ឯងមិនអត់ដឹងទេលុយនោះលុយក្នុងថ្នាក់អត់ទេអត់ទេអីតោះមីសុំលុយមីមីសុំលុយមីអត់មានទេយកគ្នាទៅដេកយំមិញមិនមានលុយមកក្រាបទេមកក្រាបហ่าលុយមកក្រាបមិញអត់មានលុយបារីសោះតែអីត្រូវជាប្រពន្ធបងពុកឆៃបាទចាពុកឆៃត្រូវអីណ៎ឲ្យគាត់មិនឲ្យមកយកពីមិញសានមកមិញឥឡូវខ្ញុំយើងអ្នកបងមានមកអត់មានទេមីងកុំលាក់លក់ណាមីងអត់ទេមែនណាអត់មានទេអត់មានបារីតែបាទអត់មានបារីก็แทงมิ้งเออแกใช่ไหมก็ทางแกใช่ไหมแกใช่ไม่ใช่ไหมแล้วสำลุยมาจังอันนี้ลุยใหญ่ฮะมันนี่ก็ดักอยู่มันนี่ก็จี้ละหมอกนี่เองเต๋อละหมอกเต๋อมันได้อยู่มันก็ดักละหมอกนี่เองจมูกยมนี่อ๋อเต๋อนี่ไอ้นี่ยมคุยเล่นกับไอ้นี่ฮังอ๋อเต๋ออ๋อเต๋อมีงกําเล็ดละนะมีงอ๋อเต๋อนึกอ๋อเต๋อแม่ยมมันอยู่มันยมคุยไหลนี่เออนี่หมูนี่เองเต๋อให้อ๋อนี่ๆๆๆนี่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 มานี่มีงมานี่มานี่หมูนี่ไอ้มีงบ่ผู้ชายจ้ะអត់ទេអត់មានទេមីងកុំលែកលក់ណាមួកនេះឯងដែលពូឆៃគាត់ពាក់នេះអត់ទេអត់មានមកសុយដាក់ពាក់ម្ដងណាខ្ញុំប្តឹងមីងប្តឹងចុះខ្ញុំអត់មានលុយខ្ញុំនិយាយការប៉ិតវាមិនដាមីងទៀតប៉ុណ្ណាមីងទៀតខ្ញុំសោកតែក្រកំពុងតែក្រក្រចាក្រមិនថាបានមានបានមានអាសដេនេះហេអានេះនេះនេះអានេះម៉ាក់សដេម៉ាក់សដេដល់គេលមោលមោធម្មតាអូលមោធម្មតាចាតោះឡើយសំលុយអត់មានលុយបងប្តីមីងយកបងអូនខ្ញុំទៅដេកមិនមែនទេទៀតមិនមែនទេមីងអត់ទេមីងមិនមែនពោះខ្ញុំណាអួយឡងណាត្រាប់ដេកមីងទៅណាចាត្រាប់ដេកមីងទៅណាដល់រអេតចាញ់រអេតចាញ់បាត់ហើយរើសអេតចាញ់ប្តីមីងណាចាឥឡូវក៏ទៅណាអត់ទាន់មកទេហេទាន់មកទីហើយណាម៉ោងប្រហែលមកទេណែដឹងម៉ោងប្រហែលទេអត់ទាន់ដឹងអញ្ចឹងអត់ទាន់ដឹងទេតោះឡើយសំលុយតោះមកសំលុយមីងសំលុយអត់មានមកក្រាបទេមិនមែនទេមីងលេខលក់ណាមីងមែនណាខ្ញុំមានថាមមែនណាមីងកុំយកទឹកភ្នែកមកជំនួសលុយណាមីងអត់មានទេមីងអត់មានទេមីងមិនស្ពះទេមីងមិនស្ពះទេកុំស្ពះណាមីងយកទៅលុយទៅវិញហើយខ្ញុំសុំទៅលុយមកអត់មាននេះប្រពន្ធចង់មីងអត់មានប្រពន្ធចង់មីងណាប្រពន្ធចង់ប្តីគាត់អើប្រពន្ធចង់ប្តីអញចេះថាប្រពន្ធចង់ខាងណាខ្ញុំប្រពន្ធចង់ប្តីឯងអត់ទេយប់មិញនេះយប់មិញគាត់នាំខ្ញុំទៅដេកអត់មានទេយប់មិញនឹងយកគ្នាទៅដេកមិញយកខ្ញុំទៅដេកនេះដេកឯណាដេកនៅទស្សនៈអ៊ីសអនស្ដួយនោះអឺណូនឹងអ៊ំនឹងអ៊ំគាត់រើចាយបានគាត់ទៅយកគាត់រើចាយបានគាត់សំលុយទៅយកអ៊ំទៅដេកហើយគាត់មីងកុំលែកលក់មកសំលុយមីងមិនមានទេមីងលែកលក់ណាមីងអត់មានមកក្រាបទេនៅអរិពូគាត់ប្រាប់ថាលុយគាត់ទុកនៅក្លៀតក្លៀតជាងអត់តែអត់មានទេមានលុយក្លៀតជាងនេះមានអត់មានទេគាត់ទូទៅមើលឥឡូវក្នុងកែតែម៉ូតូកែអីដឹងកែម៉ូតូដឹងអត់មានទេលុយសតមានថាដែរលុយសតមានមានពេជ្រទៀតណាអត់មានទេមានអត់មានដែរលុយឥឡូវនេះម៉ូតូកង់នេះយកយកកង់ហ្នឹងអញ្ចឹងចាចុះអត់មានលុយយកកង់ម៉ូតូកែកង់អត់ទេ
កង់នោះអត់ទេមែនណាខ្ញុំមកផ្ទះគាត់ខ្ញុំណាអណាពូស្រីតាស្រីតាតោះយករង់កាត់មកអេអត់លួយឲ្យខ្ញុំហ្មងអត់មានខ្ញុំសុំខ្ញុំយកកង់អឺឥឡូវយកកង់កាត់មកយកអេធ្វើបាក់មិនបាយប្រើមិនអេកុំធ្វើបាក់កុំធ្វើបាក់អើយនោះនោះនោះអត់ដូកអូមិនមិនមិនដូលតែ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 កុំធ្វើបាក់កុំធ្វើបាក់គាត់ហ៎ឥឡូវចង់ទុកវិញហ៎យកកង់ទុកវិញចង់ទុកវិញមិនវាយប្រើមិញយកកង់ទុកវិញវាយប្រើមិញយកទៅវាយគេហើយខ្ញុំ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 ចាញ់ណាញ៉ាំមិញឥឡូវយកទៅលុយទៅវិញហើយណាអត់មានអត់មានលុយមិនរៀលហ្មងហ่ะមកគ្រឹកមករៀលទៅគ្មានដែរមកមកអាចប្រៃទៅណាហើយចាប្រៃទៅណាហើយមកប្រៃយកបាទដល់រករើសអេចាយហើយកូនប្រហែលហងៃកូន7ងប់ស្រីប្រហែលប្រហែលបាទប្រុស2ស្រី5ប្រុស2ដើរកង់មិញគាត់បដាកង់មិញអីមិញដាក់អើតាយោតុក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 អាចមានណាអឺខ្ញុំចង់និយាយថាចេះឥឡូវនេះមាននិយាយថាអត់មានលុយថៃឲ្យបងស្រីខ្ញុំទេណាអញ្ចឹងខ្ញុំចង់និយាយថាចេះខ្មែរអង្គបដាសូមឲ្យបងប្អូនទាំងអស់គ្នាចាមើលមើលមើលណោះកម្រិតមិនកម្រិតមិនកម្រិតមិនអូជួយចឹងមើលមិនជួយមើលកមិនកម្រិតមិនវាដួលតែខ្ញុំខ្ញុំកង់ទុកឲ្យវិញខ្ញុំជិះទុកឲ្យវិញខ្ញុំជិះទុកឲ្យមើលមីអូយកណ្ណាអញមើលអត់ចាប់ត្រាក់ទៅតែបើមិញជួយខ្ញុំទេអូយមកមកអូយមកចុះអេមកដល់ធួវ៉ៃអូយអូយបើមកអូយមកអូយអូយក្រៅណាអូយមិញបងមិញនេះជួយជិះមិញឈប់ឈប់បានហើយបានហើយបានហើយបាទឈប់រត់ឈប់ឈប់រត់បាទឈប់លេងមកគាត់ឈប់ញ៉ាំគាត់មិញហត់ទៅហត់ហើយមិញបោកទៅមិញស្គាល់ពួកខ្ញុំអត់អត់ស្គាល់អត់ស្គាល់ទេមិញថាពួកឯងអត់ស្គាល់អ្នកល្បីទេអូយណាតោះបងឈប់លេងតោះបងតោះបងតើបងប្អូនទាំងនេះឥឡូវយើងមករដងអញ្ចឹងគឺយើងមានអង្គបិចេងបើទឹកត្រៃទឹកស្អីទឹកប្រាក់ចំនួន 100,000 រៀលជូនអ្នកមីងមិញណាសំខាន់មីងណាមិញអស់មីងលេងទេដោយសារតែអនុភូមិក្នុងនេះគាត់បានរៀបការថាមីងគ្រួសារមីងរៀងក៏សុខសោជាងគេហ្នឹងណាបាទបាទចុះថ្ងៃហ្នឹងមីងធ្វើការអីដែរញោមបូបាទអត់ធ្វើអីនេះចឹងជួយជើងហ៎ចាំមីងរត់លឿនមែនទៀតតាមខំផងរត់តាមមួយមិញរត់តាមខំរត់តាមយកខំឲ្យបាក់តោះសុំពេលសម្រាប់ផ្លែសិនបាទអរគុណខ្ញុំបាទសូមជម្រាបសួរបាទទៅដល់ពុកម៉ែបងប្អូនទាំងនេះដែលកំពុងតាមដានទស្សនាវីដេអូមួយនេះបាទវីដេអូមួយយើងឃើញទស្សនភាពក្នុងស្រុងសម្រាប់មើលគ្រួសាររបស់អ្នកមីងហើយគឺថាមានកូនចំនួនប្រហែលអ្នកមីង7អ្នកស្រីប្រហែលប្រហែលស្រី5ក្រុម2អញ្ចឹងហ៎ហើយថ្ងៃបកកលបយដែរមីងអេតាយទៅស្រីទាំងអស់គ្នាណាបាទទាំងអស់គ្នាហើយពិបាកខ្លាំងអស់ដងពិបាកខ្លាំងបាទរោគរោគព្រឹកខ្វះងាយរោគងាយខ្វះព្រឹកបាទតែពេលខ្លះក៏អត់មានកោហូអត់មានអីដែរបងអញ្ចឹងទៅព
ួកខ្ញុំមានអាតស៊ូរើសលក់បាន 12,000 8000 3ទិញកទិញមហូបទិញអីយកមហូបបាទបាទបាទអញ្ចឹងសម្រាប់ថ្ងៃនេះយើងខ្ញុំចោះមកជាមួយនឹងក្រុមការងាររបស់ក្រុមហ៊ុនថ្នាំកាពះពូវៀនដែលមានឈ្មោះថា Thor Medilis ដឹកនាំដោយលោកអគ្គនាយកកែពេជ្រសវណ្ណរាដែលមានអង្គបានដឹកស៊ីអ៊ូទឹកថៃប៊ីចេងថៃខនិងទឹកប្រាក់ចំនួន 100,000 រៀលបាទ 100,000 រៀលបាទបកគោលជូនបកជូនអ្នកមីងហើយថែមបើលើទៀតបាទសម្រាប់ទឹកប្រាក់ចំនួន 100,000 រៀលទៀតដែលជាការអបអរសាទររបស់បងប្រុសវឌ្ឍនាហើយបង្ហុងបាទជូនទៅដល់បាទចំនួន 100,000 បន្ថែមទៀតបាទចុះថ្ងៃនេះបាទក្នុងគ្រួសារយើងមានអ្នកឈឺកាពះហ៎មានណាណាណាគេតែចរហូតណាគេជិះកាពះចឹងណាខាងនំហើយនឹងបងខ្លួនអាឡោះខាងក្រុមមុនបងគាត់ជួលថ្នាំកាពះពវៀនណាខ្ញុំរីលីសគុណច្រើនហូបមួយថ្ងៃពីរដងព្រឹកមកក្របល្ងាចមកក្របបាទបាយហើយលេបចុះបាទអាឡោះចុងក្រោយនេះសូមឲ្យមានមតិអរគុណបាតកម្មសុខរសុនតោតោបាទទីចុងក្រោយខ្ញុំសូមអរគុណដល់ជាបរោះចុះជួយដល់ពួកខ្ញុំអ្នកក្រីក្រលំបាកបាទហើយក៏សូមជូនពរឲ្យពួកគាត់រស់ទៀតទានមានបានជាជុំគ្រប់ក្រុមគ្រួសារអត់តែសុខໃສស្បសូមជួបតែក្តីសុខក្តីចម្រើនបាទបាទអរគុណច្រើនបាទអញ្ចឹងសម្រាប់វីដេអូនេះសម្រាប់បងបងដែលមានថវិកាមានធនធានមិនថាក្នុងស្រុកឬក៏ក្រៅស្រុកបងប្អូនបើសិនចង់ជួយជំនួយគ្រួសាររបស់អ្នកមីងទៀតបាទយើងឃើញថាទស្សនវិជ្ជាគាត់ខ្លួនហ្នឹងគឺចូលមកយើងមានថាពិបាកខ្លាំងមែនទែនពិបាកខ្លាំងបាទហើយសង្ឃឹមថាបងប្អូននឹងមានបាទមិនថាតិចក្តីជ្រួលក្តីតាមសទ្ធាបងប្អូនណាបងប្អូនអាចឆាតចូលផេករបស់ខ្ញុំមកឬក៏តាក់ទងចាំរយៈលេខទូរស័ព្ទនៅលើកញ្ចក់អេក្រង់នេះខ្ញុំបាទនឹងយកមកជូនគាត់ជាបន្តទៀតបាទព្រោះថាគួរឲ្យអាណិតខ្លាំងបាទសូមមកចែកគាត់ច្រើនហើយបងប្រុសមានអីទៀតបងមានអីទៀតគេមានអីទៀតហ្នឹងហើយចាំមកដូចជាបងប្រុសគាត់មានប្រសាសន៍អញ្ចឹងបាទជាទឹកចិត្តដើម្បីចូលរួមចំណែកជួយបាទគ្រប់ត្រួតជួយក៏ដូចជាទោះជាតិចក៏ដោយច្រើនក៏ដោយធ្វើម៉េចជួយចែករំលែកដល់ពួកគាត់ព្រោះមើលទៅគាត់គួរអាណិតគាត់គួរអាណិតណាស់បាទអឺខ្ញុំនិយាយប្រៀបធៀបថាបើយើងមានអ្នកមានហូបសល់បាទប៉ុន្តែអ្នកដែលគាត់ខ្វះខាតជាក់ស្ដែងនេះគឺខ្វះខាតរកតបាយ3ពេលមិនចង់បានណាបាទខ្ញុំចង់និយាយថាអារម្មណ៍មានអារម្មណ៍ថាវាឈឺផ្សាក្តោះក្ដួលព្រោះធម្មតាយើងអ្នកមានហូបចុកគ្រប់គ្រាន់ពេលខ្លះហូបចាក់ចោលទៀតបាទដល់កលិចមកក្រោយវិញអ្នកដែលគាត់ខ្វះខាតនេះគឺខ្វះខាតមែនទែនតែម្ដងណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលអឺយើងមានបបោហោហីហើយអញ្ចឹងអាអ្វីដែលយើងមិនដឹងឬអើអីទេបើថាយើងហូបបើយើងហូបវាលើកហើយអញ្ចឹងអាលើកហ្នឹងគួរតែជួយចែករំលែកគ្នាទៅអ្នកដែលអត់អត់ទៅណាបាទពោះជាខ្មែរយើងដូចគ្នាគ្មាននរណាគេចង់ក្រទេបាទចង់អត់ទេបាទហើយសម្រាប់ខ្ញុំគាត់ជាអគ្គនាយកនៃខេមវិននេះដែលមានរងថ្ងៃគឺលោកខាងកាពះប្រវៀនរបស់អាមេរិកបាទក៏ចូលរួមចំណែកបានមកពីការចំណេញតិចតួចចែករំលែកដល់ពួកគាត់ដូចគ្នាបាទតិចក្តីច្រើនក្តីបាទអើវាមិនចាំបតែជាទឹកចិត្តហើយក៏ជាស្មារតីដើម្បីជួយដាស់តឿនដល់បងប្អូនយើងដែលមានជីវភាពខ្វះពោះក៏ដូចជាដើម្បីបង្កើតឲ្យបងប្អូនយើងមានចិត្តកត់ជួយគ្នាណាបាទចែកម្លេចបាទចែកម្លេចជួយគ្នាទាំងអស់គ្នាបាទបាទអរគុណបងអត់ដល់គ្នាបាទនេះបាទជូនបងបាទដល់បងប្អូនមកចាំអំណោយផងបាទបងហុងនឹងក៏ដូចជាបងសវណ្ណរាក៏ដូចជាបងប្អូនទាំងអស់ដែលបានជួយ share វីដេអូចែកម្លេចបាទ share កាន់តែច្រើនបងប្អូនដែលមានសមត្ថភាពលទ្ធភាពជួយគាត់កាន់តែច្រើនបាទហើយទឹកចិត្តនេះបងបងអាញាធោបាទបងអាញាធោចាំភូមិបាទគាត់ខំណាស់ជិះម៉ូតូត្រឹកទឹកក្តៅហូតហែងសួរអត់មានបានអីទេមើលមានបាយសាំងផងទៅហ្នឹងហើយអរគុណបងប្អូនទាំងអស់នេះបាទសម្រាប់ពេលនេះយើងខ្ញុំទាំងអស់នេះអាញាគ្រូបៀតតាំងតែប៉ុណ្ណេះបាទអរគុណបាទ